ខេជំរាបសួរអ្នកទាំងអស់គ្នាអូខេសូមស្វាគមន៍សាជាថ្មីចូលមកកាន់ channel ខ្ញុំបាទនឹងឲ្យ Play Gaming Cake ថ្ងៃនេះដែរគឺខ្ញុំមកធ្វើយថាបវាយអារម្មណ៍មក Pro Racing មកធ្វើការលេងដើរបុកធីមហ្នឹងហើយថ្ងៃនេះដែរគឺខ្ញុំអត់មានច្រើនទេហ្នឹងហើយហ្នឹងគឺខ្ញុំដើរបុកធីមខ្ញុំលេង5 6វាខ្ញុំចង់ដឹងថាចិត្តអីមនុស្សចឹងហ្នឹងហើយលក្ខណៈថាចង់ដឹងចិត្តមនុស្សថាតើណាគេលេងណាគេខ្លះលេងហើយលក្ខណៈថាលេងលេងថោកហ្នឹងហើយណ៎ចង់ដឹងថាណ៎គេខ្លះលេងថោកណ៎គេខ្លះលេងអញ្ចឹងហ្នឹងហើយបើអ្នកខ្លះខ្ញុំអត់ថាអីទេព្រោះថាអីគាត់ថាយើងអត់ដឹងទេយើងឡើងខ្ញុំកំពុងតែដើររកផ្ទះនេះឡើងខ្ញុំឃើញមនុស្សនៅក្នុងផ្ទះនេះខ្ញុំឃើញមនុស្សក្នុងផ្ទះខ្ញុំសាកបោកមើលខ្ញុំសាកបោកមើលគាត់ធ្វើម៉េចតែលើកថានេះគាត់បោកគាត់អត់ព្រមបោកគាត់បាញ់អញ្ចឹងលក្ខណៈថាគាត់មានថាគាត់បោកដែរទេហ្នឹងហើយចឹងអត់អីទេនៅសារវីដេអូមួយហ្នឹងខ្ញុំធ្វើការចូលលេងច្រើនវាតែខ្ញុំធ្វើការលក្ខណៈថាដើរបោកធីមទាំងអស់ខ្ញុំចង់ដឹងចិត្តមនុស្សហ្នឹងហើយចង់ដឹងលក្ខណៈថាចិត្តមនុស្សវាម៉េចម៉េចអញ្ចឹងហ្នឹងហើយឥឡូវខ្ញុំចូលសារទី2ហ្នឹងហើយសារទី2ខ្ញុំអត់បាញ់និយាយទៅខ្ញុំអត់បាញ់គេទេនឹងខ្ញុំអត់បាញ់គេទេលក្ខណៈថាវាមានបញ្ហាបាទខ្ញុំបាញ់ហ្នឹងហើយខ្ញុំសក់ចិត្តងប់ហ្នឹងខ្ញុំសក់ចិត្តងប់ហើយខ្ញុំចូលលេងលើវារ៉េងប្រហែលទីហ្នឹងខ្ញុំចូលលេងលើវារ៉េងអញ្ចឹងហ្នឹងហើយហើយខ្ញុំដើរសាកចិត្តមនុស្សមើលថាមានតែគេមើលមានស្មោះត្រង់មែនអ្នកខ្ញុំសាក់លេងផែជី4 5វគ្គតើបានអាចធ្វើស្មោះត្រង់មែនមែនអ្នកអញ្ចឹងហ្នឹងលេងស្មោះត្រង់ហ្នឹងលក្ខណៈថាយើងលេងហើយចង់ដឹងថាចិត្តមនុស្សថាលេងចង់បានតរែងក៏លេងចង់បានមិត្តភាពអញ្ចឹងហ្នឹងហើយលក្ខណៈថាទីទៅបើលេងបានមិត្តភាពអញ្ចឹងខ្ញុំអាចជាអេតទៅគាត់អញ្ចឹងហ្នឹងហើយអេតទៅគាត់ហៅគាត់លេងអញ្ចឹងហ្នឹងហើយបើថាលក្ខណៈថាលេងបាញ់យើងអញ្ចឹងយើងខ្ជិលហ្នឹងហើយឥឡូវខ្ញុំឃើញមនុស្សដែលជិះម៉ូតូមិញហ្នឹងអញ្ចឹងអីយ៉ាមានកន្លែងមកអឺខប់មែនសាំបែរហើយចុយអឺអឺមកចាំបាត់ដល់ប្រវេនទីហ្នឹងហើយបាញ់ឯកើតហ្នឹងហើយឥឡូវក៏គាត់បុកធីមក៏គាត់មិនបោកអញ្ចឹងយើងបាញ់ហ្មងទៅហ្នឹងគឺមានអ្នកតែមកងាយមែនតែនហ្មងហ្នឹងហើយអត់យល់ទេហ្នឹងហើយគឺបើខ្ញុំមិញបើខ្ញុំបដូរក៏ផ្លើងបាញ់ក៏ឈ្នះគាត់ដែរតោះចិលគឺតែមកទៀតនិយាយថាអប្រូអេស៊ីណាមានអ្នកយករំដែរគាត់ហ្នឹងហើយអ្នកដែលលេងលេងចាំគេតែមកអញ្ចឹងហ្នឹងហើយហ្វាមមែនតែនហ្មងហ្នឹងហើយអីលក្ខណៈថាអប្រូអេស៊ីមានអត់បើមានខមមិនមួយមកហ្នឹងហើយអីខ្ញុំយករំថាពេលយើងពងអ្នកដែលលេងគាត់អស់រែងដល់ពេលហើយលេងមានអ្នកតែមកអញ្ចឹងណាគេយករំមួយហ្នឹងខ្លះហ្នឹងហើយខមមិនមកហ្នឹងហើយហើយលក្ខណៈថានេះខ្ញុំខមអីខ្ញុំលេងដើររកមើលអ្នកចិត្តស្មោះហ្នឹងហើយថាខ្ញុំអាចរកបានម្នាក់នេះអញ្ចឹងហ្នឹងហើយក្នុង3 4 server ហ្នឹងឥឡូវខ្ញុំរកបានឲ្យអត់ទាន់រកបានអីម្នាក់ទេម្នាក់នោះគឺខ្ញុំសុំគាត់បោកធីមតែគាត់បោកទេគាត់បាញ់ខ្ញុំសម្លាប់ចោលហើយមិញនេះគឺខ្ញុំអត់បានបោកមួយគាត់ទេព្រោះថាគេតែមកអញ្ចឹងខ្ញុំអត់បានគិតថាដឹងថាចិត្តគាត់មិនអីទេហ្នឹងហើយអញ្ចឹងអស់ពីនេះឯងដែលខ្ញុំអត់ដឹងចិត្តគឺដោយសារតែមានឧបសគ្គហ្នឹងហើយអត់យល់ពីឧបសគ្គរបស់ខ្ញុំដែរនឹងខ្ញុំខំអីដល់ពេលកាលខ្ញុំអត់ដែរនេះអត់ដែរមានអ្នកតែមកដល់ពេលខ្ញុំធ្វើវីដេអូមានអ្នកតែមកអត់យល់ខប់សេរីមែនតែនហ្មងអូខេហើយមិញនឹងខ្ញុំអត់ដឹងថាណាគេទេនឹងតែឥឡូវបើខ្ញុំជួបគេម្នាក់ទៀតខ្ញុំនឹងធ្វើការសម្បោកទៀតនឹងខ្ញុំចង់ដឹងចិត្តខ្មែរយើងអញ្ចឹងនឹងថាមានណាគេលេងនិយាយថាលក្ខណៈស្មោះត្រង់អត់ចង់ស៊ីរ៉ែងទេនឹងចង់លក្ខណៈថាលេងមិត្តភាពអញ្ចឹងនឹងហើយរ៉ែងតាមប្ររ៉ែងខ្ញុំអត់ធំទេនឹងអញ្ចឹងអត់មានត្រូវខ្លាចដករ៉ែងទេនឹងហើយខ្ញុំក៏មិនសូវខ្លាចដករ៉ែងដែរនឹងខ្ញុំចង់ដឹងមិត្តភាពជាងហ្នឹងហើយហើយបើអប់ប្រូអេស៊ីមានអប់ប្រូអេស៊ីនៅស្មោះត្រង់ហ្នឹងហើយអាចជាលេងថានេះជាមួយគាត់បាញ់ខ្ញុំហ្នឹងហើយខ្ញុំគាត់បាញ់ខ្ញុំថាខ្ញុំវាយគាត់បុកធីមជាមួយគាត់បុកធីមមួយខ្ញុំអត់ហ្នឹងខ្ញុំបុកធីមមួយគាត់ឥឡូវគាត់បុកធីមដែរមួយខ្ញុំហើយគាត់និយាយព្រមបុកធីមមួយខ្ញុំហើយចាយោហ្នឹងហើយឥឡូវខ្ញុំរកបានម្នាក់ឯនេះគាត់អត់ឈាមទៀតខប់សេរី
តឡើងទៅរកឈាមហ្មងទៅហ្នឹងអូខេឡើងខ្ញុំឲ្យនេះគាត់វិញហ្នឹងខ្ញុំឲ្យគាត់គាត់វិញមកគាត់យកអត់ហ្នឹងអូខេគាត់យកអស់ហើយឡើងចេះមានណាគេបាញ់អឺខប់ស្រីចាំបានឲ្យងាប់បានដល់ប្រលឹងស្អីហើយណាយើងបលាំងឈាមផ្លេចកឹតអាថានៅកូរ៉េវាអញ្ចឹងនឹងយើងគិតថាយើងបោកធីមម៉ែម្នាក់ហើយឡើយខ្ញុំជួយលើកទឹកចិត្តខាងនោះហ្នឹងហើយឲ្យបាញ់ឈ្នះប្រូមួយនេះហ្មងទៅហ្នឹងហើយព្រោះថាហ្នឹងហើយងាប់អូខេគ្នៃមែនតែនប្រាដែរហ្នឹងហើយពេញចិត្តប្រាដែរពេញបែដងបើប្រាដែរឃើញវីដេអូមួយហ្នឹងកុំភ្លេចខមមិនប្រាខ្ញុំផងហ្នឹងខ្ញុំឡាយឲ្យមួយហើយអែតទៅមួយទៀតអូខេព្រោះថាប្រាដែរខ្ញុំមិនដឹងថាប្រាដែរអញបើទៅមុខក្បត់ខ្ញុំអត់ទេតែសំខាន់គឺប្រូមិញឲ្យឈាមឲ្យអីអញ្ចឹងហ្នឹងហើយលក្ខណៈថាប្រហែលជាគាត់មិនក្បត់ទេហ្នឹងហើយគឺលេងលក្ខណៈថាមិត្តភាពអញ្ចឹងខ្ញុំអាចរកបានម្នាក់ហ្នឹងហើយខប់សេរីមែនតែនតែម្ដងឥឡូវខ្ញុំលេសឺចុងក្រោយទៅហ្នឹងហើយគឺលក្ខណៈថាខ្ញុំលេសឺចុងក្រោយហ្នឹងហើយតែខ្ញុំបោកធីមបានប្រមាណអ្នកអញ្ចឹងហ្នឹងហើយខ្ញុំលេសឺនេះគឺជាសឺចុងក្រោយដែរហើយតែខ្ញុំអាចរកឲ្យមនុស្សដែលមានចិត្តស្មោះបានអត់ហ្នឹងហើយចាំមកខ្ញុំគិតថាប្រហែលជាអាចរកបានហ្នឹងហើយមិនអត់ទេហ្នឹងហើយមនុស្សយើងអាចវាមានខ្លះអត់ប្រហែលទេហ្នឹងហើយមនុស្សខ្លះលេងលេងខ្លាច់ខ្លាក់រែងអញ្ចឹងហ្នឹងមានខ្លះអញ្ចឹងហ្នឹងហើយហើយខ្លះទៀតគឺគេលេងអត់ខ្លាច់ខ្លាក់រែងគេចង់បោកធីមដើរបាញ់គេសប្បាយសប្បាយលេងជាលក្ខណៈ VIP លេងជាលក្ខណៈថាយើងលេងជាលក្ខណៈអីហ្នឹងហើយកុំឲ្យខ្ញុំយក Hero ស្រីម្លេងទេអត់ប្រហែលទេហ្នឹងហើយមកយ៉ាងខ្ញុំយក Hero ស្រីម្លេងហ្នឹងហើយពូថានេះនេះឡើយខ្ញុំខ្វាយហើយអាប៉ៃនេះបុកធីមអីគាត់បាញ់ខ្ញុំឈឺអូយប៉ែហ្នឹងហើយប៉ែបាញ់ឈឺមែនតែនឡៅដូចគាត់រត់មកដូចជារត់បុកធីមដឹកហ្នឹងហើយអូខេណៃមែនតែនបុកបានម្នាក់ទៀតជាមើលថាគាត់ក្បត់ខ្ញុំអត់ហ្នឹងហើយអូខេជាមើលយើងថាអូខេរកបានមនុស្សម្នាក់ទៀតហើយហ្នឹងហើយខប់ស្រីមែនតែនហ្នឹងហើយរឿងហ្នឹងវាមានអ្នកខ្លះក្បត់អីចឹងហ្នឹងហើយអ្នកខ្លះគេមិនក្បត់អីចឹងហើយចាំមើលបើអត់ប្រយ័ត្នទេហ្នឹងហើយអ្នកដែលមកថ្មីកុំភ្លេចជាវីឆានែលខ្ញុំម្នាក់មួយផងហ្នឹងដើម្បីរកវីដេអូថ្មីថ្មីហើយខ្ញុំនឹងរកវីដេអូប្លែកប្លែកបែបហ្នឹងខ្ញុំឲ្យចែកជូនដល់ប្រយ័ត្នទៀតតែខ្ញុំមិនធ្វើដដែលទេហ្នឹងហើយខ្ញុំលក្ខណៈថាខ្ញុំធ្វើជាថាវល់គេបុកធីមហ្នឹងហើយលក្ខណៈថាបើខ្ញុំវល់គេបុកធីមបានគឺខ្ញុំលេងថោកទៀតម្ដងហើយហ្នឹងហើយអូខេហើយសម្រាប់វីដេអូហ្នឹងខ្ញុំធ្វើឲ្យខ្ញុំក៏លក្ខណៈថាបើថាខ្ញុំធ្វើនេះធ្វើដើម្បីអបរិយស៊ីពេញចិត្តអីចឹងហ្នឹងហើយបើអបរិយស៊ីចេះក៏ខ្ញុំអត់ដឹងដែរបើខ្ញុំថាខ្ញុំធ្វើជាលក្ខណៈថាបែបផ្លាយផ្លាយហ្នឹងហើយផ្លាយផ្លាយចំណាប់អារម្មណ៍ចុះងាប់បែបអឺប្រាដែររត់ក្បែរធំសាំងគេបាញ់ធំសាំងជាស្រីផងប្រាដែរហ្នឹងហើយគេបាញ់ងាប់បែបហើយហ្នឹងហើយគឺបុកធីមានតែម្នាក់គាត់រត់អត់មើលធំសាំងទេហ្នឹងហើយអឺគេឆាតមកទៀតហើយបើថាឥឡូវខ្ញុំដឹងធ្វើមិនទេនឹងហើយខ្ញុំមិនដឹងថាណាគេដាក់បាញ់ទៅធំសាំងហ្នឹងថាជាដឹងនោះហៀងណាទេមនុស្សអត់យល់ទេនឹងខ្ញុំខំបោកបានមួយបាញ់គ្នាឯងងាប់ទៀតអត់យល់ទេនឹងហើយប៉ុន្តែមិនអីទេគាត់អត់ដឹងថាយើងបោកធីមអីចឹងហ្នឹងបើថានេះខ្ញុំថាខ្ញុំដើរបោកធីមទាំងអស់ទេខ្ញុំអត់បាញ់គេទេនឹងព្រោះថាប្រូមិញក៏ខ្ញុំអត់បាញ់ដែរព្រោះថាខ្ញុំដើរបោកធីមអីចឹងខ្ញុំអត់បាញ់គេទេនឹងនឹងសុកចិត្តងាប់របស់គាត់នឹងឲ្យសុកចិត្តចង់ដឹងចិត្តគាត់ខ្ញុំសុកចិត្តងាប់របស់គាត់មកនឹងឥឡូវខ្ញុំសាកបោកអាប៉ែមួយនេះមកចាអាប៉ែមួយបាញ់ថងស្រាំងមិញហ្នឹងជិះមើលគាត់បោកអត់ហ៎អូហយគាត់បោកទៀតហ្នឹងខប់ស្រីមែនតើឥឡូវខ្ញុំវាកុំឲ្យខ្ញុំឲ្យដឹងថាគាត់ថាខ្ញុំស្មោះអឺជួយបាញ់ឯងអឺអត់យល់ទេនឹងឯងហ្នឹងហើយស្រាប់ហ្នឹងមានលេងបោកធីមួយគេបាញ់គេចឹងហ្នឹងឯង
នឹងលក្ខណៈថាមនុស្សថោកទាបអូខេហើយក្នុងវីដេអូខ្ញុំចង់តែមកប្រឆាំងសាកចិត្តមនុស្សតែប្រប៉ុណ្ណឹងទេនឹងខ្ញុំសង្ឃឹមថាអូប្រូអេស៊ីមានអ្នកដែលលេងស្មោះត្រង់អញ្ចឹងហ្នឹងហើយមិនចេះក្បត់អញ្ចឹងហ្នឹងហើយលក្ខណៈថាលេងសប្បាយសប្បាយមិនចង់បានរែងអញ្ចឹងហ្នឹងលក្ខណៈថាយកស៊ីតកាទេនេះហើយខ្ញុំហើយឈ្មោះគេបដោឈ្នះហ្នឹងហើយវីដេអូខ្ញុំក៏មានប៉ុណ្ណឹងដែរសង្ឃឹមថាអូប្រូអេស៊ីនឹងពេញចិត្តហ្នឹងកុំភ្លេចចុច like ម្នាក់មួយផងហើយ comment ម្នាក់មួយផងហើយខ្ញុំសង្ឃឹមថាអូប្រូអេស៊ីមិនលក្ខណៈថាមិនលេងជាលក្ខណៈថាបឆោតគេឲ្យបាញ់គេសម្រាប់ចឹងទេហ្នឹងហ្នឹងបើថាមានគឺកែខ្លះទៅហ្នឹងគឺកែខ្លះទៅខ្ញុំកំថាយតែពួកថាយើងខ្មែរដូចគ្នាចឹងហ្នឹងយើងកែខ្លះទៅហើយក្នុងវីដេអូខ្ញុំអត់មានច្រើនទេហ្នឹងខ្ញុំមានតែប៉ុណ្ណឹងដែរខ្ញុំសង្ឃឹមថាអូប្រូអេស៊ីនឹងពេញចិត្តហ្នឹងជួយ like ទៅលើវីដេអូមួយហ្នឹងឲ្យបានច្រើនហ្នឹងអ្នកដែលចូលចិត្ត complex share អ្នកផងហើយខ្ញុំអរគុណអូប្រូអេស៊ីច្រើនមែនទេសម្រាប់ការគ្រប់គ្រងវីដេអូមួយហ្នឹងតាមពីដើមរហូតដល់ចប់អូខេបាយបាយអូប្រូអេស៊ីហើយនឹងចាំជួបគ្នានៅក្នុងវីដេអូក្រោយហើយនឹងវីដេអូផ្លាច់ផ្លាច់ជាបន្តទៀតអូខេ